Free Real Estate អរញ្ញាគៀបសួរដល់វត្តមានពុកម៉ែបងប្អូនដែលតែងតែប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាបណ្ដាញសង្គម YouTube ថ្ងៃនេះផងដែរខ្ញុំបាទមានកិត្តិយសសូមណែនាំនៅគម្រោងដីឡូតថ្មីមួយកន្លែងជូនដល់ពុកម៉ែបងប្អូនដីឡូតដែលខ្ញុំបាទកំពុងតែណែនាំនេះខ្ញុំបាទឈរស្រាប់តែម្ដងទីតាំងស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសជំរុញផ្លូវលេខ51ជាប់រោងចក្រសហគ្រាសជាច្រើនដូចជារោងចក្រជប៉ុន120ហិកតារោងចក្រកបោករោងចក្រផលិតសម្លៀកបំពាក់រោងចក្រកាតាបលាក់និងលាក់រីឯហេដ្ឋារចនាសម្ព័ន្ធនៅក្នុងគម្រោងដីរបស់ខ្ញុំបាទខាងក្រុមហ៊ុនខ្ញុំបាទមានរៀបចំជូនដូចជាផ្លូវក្រាលថ្មមិចទំហំ10ម៉ែត្រ12ម៉ែត្រនិង15ម៉ែត្រហេដ្ឋារចនាសម្ព័ន្ធឡូវិញក្នុង1ឡូ 5x20 10x20 20x20 20x40 តម្លៃទីបំផុតនៅក្នុង1ឡូគឺចាប់ពី3588ដុល្លារឡើងទៅដោយពុកម៉ែបងប្អូនធ្វើការកក់មុននៅចំនួនទឹកប្រាក់ 35% ឬក៏ចំនួនទឹកប្រាក់ $1,500 ដុល្លារនោះខាងក្រុមហ៊ុនអាចលអ្នកត្រប់នៅគោលជុំយើងខ្ញុំនឹងធ្វើការកាត់ឈ្មោះទេកម្មសិទ្ធិជូនពុកម៉ែបងប្អូននៅស្របច្បាប់ 100%ចំណាយទឹកប្រាក់ដែលនៅសល់ពុកម៉ែបងប្អូនធ្វើការបង់រំលោះជាមួយនឹងក្រុមហ៊ុនអាចលអ្នកត្រប់នៅគោលជុំយើងខ្ញុំរយៈពេល36ខែពុំមានការប្រាក់0%អ្វីដែលសំខាន់ជាងនេះទៅទៀតក្រុមហ៊ុនរបស់ខ្ញុំបានមានរៀបចំហេដ្ឋារចនាសម្ព័ន្ធដូចជាបោះបង្គោលឡូបង្គោលភ្លើងដាក់ប្រព័ន្ធលូនិងប្រព័ន្ធទឹកប្រើប្រាស់រួចជាសាច់មួយសេបជូនទៅដល់ពុកម៉ែបងប្អូននៅទីនេះពុកម៉ែបងប្អូនកុំបារម្ភធ្វើការបោះរំលោះជាមួយនឹងក្រុមហ៊ុនអចលនៈទ្រព្យនគរជុំគឺទិញដីបានដីបិទប្រកាស 100% ជាចុងក្រោយខ្ញុំបាទសូមអរគុណនិងសូមគោរពលាចំពោះពុកម៉ែបងប្អូនដែលតែងតែតាមដានคลิปវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់ចុងក្រោយខ្ញុំបាទសូមជូនពរដល់ពុកម៉ែបងប្អូនសូមឲ្យមានសុខភាពល្អនិងរកទទួលទានមានបានគ្រប់ក្រុមគ្រួសារសូមអរគុណ